ម្លោះកូនកមុំបានរៀបអាពាហ៍ពិពាហ៍ជាគូគាប់ជាប់និស្ស័យជាមួយគ្នាដូច្នេះក៏សូមពឹងពររកនៅភ្នែងលេខប័ណ្ណសូសង្វានដើម្បីហែហោមស្រីទេពអសរទីណាអូទេពតាមានបងហើយក៏ស្រង់ត្រានត្រើយអូនមកជួបនឹងបងបងមកយូរហើយពៅនួនល្អជួបនឹងបងបងមានកិច្ចការហូនបោកដល់ហើយអ្នកកំឡាំងពេញថែមផងក៏មានលៀងថែមផងមើលទៅប្រុសបងនៃសែនសង្ហាសង្ហាមានអីអូនតើបងកូនចៅបណាចកុនណាបានជាសង្ហាអើយម្លេះទេហើយឡើងខ្ចីញាញ់ទៅមកធ្វើរឹកមិនយេមិនញក់ខ្នែកក្នុងគួរខ្នាញ់តិចបងស្រឡាញ់បងមិនបានទេមិនអាចចាំកំណាញ់ណាបងទេវតាខ្ញុំនេះក៏មិននៅទំនេរស្រឡាញ់បងមិនបានទេបងមិនទាន់គ្រប់អាយុអត់ទាន់គ្រប់អាយុទេវិវឌ្ឍនាការទៅតែ17ឆ្នាំឆ្នាំថ្មីមកចាស់អូហើយមុខនឹងរៀងនឹង17ឆ្នាំអីអូនគិតថាអាយុប្រមាណបើនៅខ្ចីញ៉ាញ់អូនជឿទេម្ចាស់អូនតើស្អើបងថាខ្ចីមិញកន្លែងទៅមើលខាងឆ្វេងដៃចឹងបានគេសំ6 7 8 10ហឹមសិតឪពុកធំខ្ញុំហ្នឹងអូយម្ចាស់បងអូយលោកហើយលោកមុខនឹងរៀងនឹងមិនជឿទេថា7 10អូខ្ញុំជឿទេអូហើយអូនស្មានថាអាយុប្រមាណចុះខ្ញុំបើសិនតែខ្ញុំគិតប្រហែលជាអាចនឹង3ជាងអី3ជាងឯណា3ជាងពិតកដានេះទេពិតកដា3ជាងពិតកដា3ជាងហើយហើយខ្ញុំប្អូនគាត់ឡើង10ឆ្នាំជាងណែបើមិនជឿចាំមើលខ្ញុំទៅសួរអ្នកម្ដាយខ្ញុំឥឡូវសាកសួរអ្នកម្ដាយមើលជម្រាបសួរអ្នកម្ដាយអ្នកម្ដាយដែលជឿអែថាណែប្រឡងតង់ព្រមសិទ្ធីនឹង7ដល់10ឆ្នាំហើយអត់ជឿទេអត់ម៉ែក៏អត់ជឿដែរអូយបានអីជឿបើសួរអ្នកម្ដាយនឹងអ្នកម្ដាយមិនខាងម្ចាស់អូនម្ចាស់អូនជឿនារីឯខ្ញុំឥឡូវសាកសួរលោកឪពុកខ្ញុំវិញចាបើបងឯងមានលោកឪពុកនៅណាអីលោកឪពុកខ្ញុំអញ្ជើញមកតាំងពីម្សិលមិញណាណានៅណាមកកាត់ខាន់ស្រះអត់បានប៉និតមើលឯងជម្រាបសួរលោកឪពុកទៀតណាជម្រាបសួរលោកឪពុកទេពធីតាខាត់ទួស្ដីនឹងមើលមកកូននឹងថាវ័យខ្ទង់3ជាងហើយកូនមើលមកអញ្ចឹងដូចជាវាមិនសមកូននឹងពិតជាសម17ឆ្នាំមែនទេពុកសមណអូយអរគុណណាស់លោកឪពុកចិត្តទៅកាន់ជើងតែកូនប្រុសគ្នាឯងនឹងចាំមើលខ្ញុំទៅសួរម្ដាយខ្ញុំទៀតកុំឲ្យថាលំអៀងទៅខាងតែបរោះពេកអូឡើយសាក់សួរមើលម្ដាយណោះនេះម្ដាយមើលមកកូនស្អាតទេម៉ែអាបអូនម៉ែមើលទៅព្រមប្រសិទ្ធីចាស់ហេម៉ែចំណាស់ដែរម៉ែម៉ែចេះតែថាអញ្ចឹងហីម៉ែខ្ញុំអញ្ចឹងម្ចាស់អូនខាត់សួរស្ដីឡើងផាត់មុខថែមក្រែមមកសៅនោះតាំងម៉ោង4ណងបាទរឿងអីមិនស្អាតអីណែខ្ញុំប្រាប់ម្ចាស់បងថ្ងៃនេះលោកមេបារៀបវិវាហមង្គលការកូនប្រុសកូនស្រីភ្ញៀវកិត្តិយសអញ្ជើញចូលរួមស្រិតតែស្អាតស្រិតតែស្អាតទឹកអស់អូនណាជាពិសេសគណៈអធិបតីធំធំឯកឧត្តមលោកទន្ទាវអញ្ជើញចូលរួមច្រើនណាស់ម្ចាស់បងអើយច្រើនណាស់ម្ចាស់អូនអត់ទៅគ្រឹកក្រែងទាំងអស់ក្នុងកម្មវិធីវិហមង្គលនេះណាអូនណាចាបងហុចលោកមេបាធំក៏គាត់បានជម្រាបប្រាប់ខ្ញុំដែរថាម៉េចទៅអូនភ្ញៀវកិត្តិយសពីចិត្តពីឆ្ងាយមកបងណាចូលរួមឲ្យលោកសប្បាយចិត្តណាស់លោកគិតគូរមកយូរហើយថាម៉េចទៅអូន
ណែមង្គលការកូននឹងគឺលោកគិតគូមកយូរហើយបាទនាងគាត់អកក់ភ្លេងនឹងចង់មួយឆ្នាំហើយចូលនឹងសំអាងការជួលសិស្សសំអាងការលបីមកលបីមកលោកគ្រូព្រះអាចារ្យសិតតែលោកគ្រូព្រះអាចារ្យមានក្រិតវិន័យមកអូយអូនឯងនិយាយអញ្ចឹងបងតសើខាងចុងភៅអូចុងភៅអូយអូនឯងលោកមេបាភូមិលោកប៉ិនប្រសពណាស់លោកឯងរកចុងភៅដែលមានស្នាដៃនិយាយពីព្រឹកបិញអូនមកតបចុះពីលើឡានមកនិយាយពីក្លិនឈ្ងុយបបោអូណោយមើលពីចម្ងាយមុំនិយាយពីបបោឲ្យឡើងសុទ្ធតែសាច់សុទ្ធតែសាច់និយាយពីគ្រឿងសមុទ្រក៏មាននងប៉ៅហឺប៉ៅអូមានបកាមានមុខនិយាយពីសាច់ឲ្យច្រើនឲ្យឈ្ងុយឈ្ងុយហ្មងនិយាយពីថាបងអង្គុយអូអស់តោះឲ្យអូនឯងឆ្ងាញ់ណាស់រសជាតិដឹងតែអែមហ្មងអែមហ្មងនិយាយពីឆ្ងាញ់រកលេខដាក់អត់បានហ្មងហើយបងឯងបានហូបនៅបងនៅហើយចាំខំអួតអ្នកភ្លេងគ្នាយើងប្រាប់បានតិចទៀតហ្នឹងគឺយើងដល់ម៉ោងបាយថ្ងៃត្រង់បាយថ្ងៃត្រង់ហើយខ្ញុំប្រាប់បងឯងគ្រាន់តែមកហូបល្ងាចមិញក៏ឆ្ងាញ់ដែរហ្នឹងហើយគឺតែសាច់មានតាំងពីសាច់គោសាច់គោហ្នឹងហើយរួចដល់ពេលព្រឹកឡើងបបោបបោហើយបើនៅបាយថ្ងៃត្រង់ទៀតហ្នឹងហើយចាប់ជាពិសេសភ្ញៀវកិត្តិយសគាត់ណាបងថ្ងៃនេះគឺខ្ញុំមិនដាច់ឃើញរោងការណាភ្ញៀវកិត្តិយសច្រើនចឹងច្រើនណាស់អូនហើយហើយចំនួននឹងនិយាយពីដីជា1គីឡូចាលោកកាត់សក់អូនឃើញហ៎សុទ្ធតែភ្ញៀវកិត្តិយសមកច្រើនណាស់អូនហើយមានទាំងប្រុសទាំងស្រីគឺថាជុំគ្នាបងប្អូនច្រើនអូនណាចាអត់តន់ទៅវិញរោងគេផ្សេងស្មើនេះគេទៅអស់ខ្លះហើយរោងនេះនៅពេញអូនចាបាទអូយលោកនៅអង្គុយចាំត្រៀបត្រាសុទ្ធតែភ្ញៀវកិត្តិយសអញ្ជើញមកពីចិត្តពីឆ្ងាយសុទ្ធតែបងប្អូនហ្នឹងហើយគាត់អង្គុយចាំធ្វើអីដែរបងចាំបាយថ្ងៃត្រង់អត់តាំងតិចចប់កាត់សក់បែរថ្ងៃត្រង់ហ្នឹងអូមែនតិចទៀតដល់ម៉ោងបាយណាដល់លើហើយអូយចង់បានថាថ្ងៃនេះថ្ងៃជាវេលាល្អបាទមិនដឹងជាប្រមាណ100តុកទេបងអើយខ្ញុំខូចរោងធំណាស់តាំងពីក្នុងផ្ទះរហូតដល់ក្រៅទៀតមានតែទៅជម្រាបសួរទៅកាន់លោកមេបាធំអញ្ចឹងបងអើយឥឡូវចូលតាំងតិចអូនហ្នឹងលោកមេបាធំនេះបងណាស់ស្រឡាញ់ពេញចិត្តចាគោរពប្រណិប័តទៀតណាចាគោរពប្រណិប័តបងអាបាទអូននៅក្នុងតម្រងការគេហៅថាលោកមេបាធំទាំង4អង្គបាទព្រោះដល់ពេលនៅក្រៅគេហៅថាមហាសេដ្ឋីមហាសេដ្ឋីមហាសេដ្ឋីនៅម្ដុំយើងប្រែកពោហ្នឹងបាទអូយលោកមានណាស់បងឲ្យលុយកាក់មាសមាសប្រាក់លោកមិនខ្វះទេអត់ខ្វះទេអូនហើយតែកន្ត្រៃមាសក្រាស់ប្រាក់គ្រឿងបរិខាទឹកពីឋានសកទេវរាជដែលជាស្ដេចទេវតាឥឡូវកុំឲ្យយូកាចូលជម្រាបសួរលោកមេបាធំតិចតើអូនណាចាជម្រាបសួរគោរពប្រណិប័តទៀតណាអូយស្អាតណាស់ចាសុខសប្បាយជានាទេលោកពុកសុខសប្បាយអូសុខសប្បាយណាមើលតាមៀតពុកដឹងហើយចាអូយអស់ទោះកូនណាចប់កម្មវិធីកំតនអាលទៅណាណានៅជាមួយពុកសិនពុកមានឡាប់យេអូគាត់ល្ងាចមិញឲ្យអ្នកភ្លេងមកកេះដែរឲ្យមកកេះហ្នឹងអាហ្នឹងគាត់នៅសាក់តេះទេតេះទេបាទតើអ្នកភ្លេងអាចទប់ទល់បាននេះបើថាมันគ្រប់ទេថែមទៀតថែមទៀតបាទអូយល្អណាស់ចិត្តបានចិត្តតលាយណាស់ចាឲ្យលោកពុកថ្ងៃនេះគឺថារៀបមង្គលការកូនប្រុសកូនស្រីហ្នឹងសុបាយចិត្តទេពុកបាទសុបាយចិត្តណាស់ពុកណោះហើយពុករៀបមង្គលការអ្នកបត្រាបត្រីហ្នឹងទីប្រមាណណាពុកទី1កូនស្រីកូនស្រីកូនស្រីទី1កូនស្រីទី1បានន័យថាកូនច្បងកូនតាមគ្រប់ចារួចលោកមេបាមានកូនប្រមាណនេះចាទាំងអស់មានប្រមាណដែរពុក3នាក់អូ3នាក់3នាក់រៀបបង្គោលការហ្នឹងអស់ប្រមាណហើយអូនរៀបអស់ប្រមាណនេះបោះប្រយងធ្វើដូចភាសាបរទេសហ្នឹង1ហ្នឹងអូរៀបទី1ហ្នឹងបងអូអញ្ចឹងមានន័យថាសល់2ទៀតណចាអញ្ចឹងលោកពុកលោកបាទសល់2ទៀតណពុកណសល់2ទៀតចា2ទៀតស្រីប្រមាណប្រុសប្រមាណដែរពុកប្រុស1ស្រី1ប្រុស1ស្រី1បងអើយ
លោកឪពុកអ្នកម្ដាយខ្ញុំចិត្តបានចិត្តតលាយណាស់ចង់មិនចង់មករាប់អានគាត់ទៅជាមួយណាបងណាគាត់សល់ពីទៀតសល់ពីទៀតណោះអូជំរាបសួរម៉ូយអីលើកដៃជំរាបសួរយើងវិញហើយអូនគាត់ឆ្លាញ់តាគាត់ឆ្លាញ់គាត់យកទៀតហើយអត់ឆ្លាញ់មិនបើអត់ឆ្លាញ់មិនអូនមកតាំងពីល្ងាចមិញបានចង់បានថាបានហ្នឹងហើយអរគុណលោកឪពុកដែរឪពុកជូនពរអាយុវែងយឺនយូរជាម្លប់កូនចៅឥឡូវជំរាបសួរលោកឪពុកលោកម្ដាយខ្ញុំម្ដងចាជំរាបសួរលោកឪពុកតាសុខសប្បាយទេពុកសុខសប្បាយសុខសប្បាយណាពុកណាថ្ងៃនេះរៀបមង្គលការបុត្រាបុត្រីនឹងសប្បាយចិត្តទេពុកសប្បាយបាយចិត្តណាហើយលោកពុកណែមានបុត្រធីតាទាំងអស់ហ្នឹងប្រមាណដែរពុក4អូ4ខាងតឡង3លោកពុក4លើ1រៀបកូនហ្នឹងទីប្រមាណដែរពុកទី3ទី3អូគឺថាកូនអ្នកកូនកំមុំគេហៅថាកូនច្បងបាទពេលកូនប្រុសហ្នឹងទី3ទី3ចាអញ្ចឹងនៅសល់មួយទៀតហ៎ពុកអីសល់មួយទៀតបាទអូដល់ហើយលោកឪពុកលោកម្ដាយក៏គាត់ចិត្តបានចិត្តតលៀងដែរបងឯងមកណែមកបាទមករាប់អានពុកអីហ្នឹងម៉ែជាម៉ួយជាម៉ួយមួយទៀតអូជំរាបសួរម៉ួយបើគាត់ថាអញ្ចឹងអូនចាតាខាត់គាត់ត្រឹម1ម៉ែត្រក្រោម6ទេណាចាកូន9នាក់កូន9នាក់លោកពុក1ម៉ែត្រប្រមាណទៀនអធិស្ឋៃបាទលោកពុកមានកម្ពស់1ម៉ែត្រប្រមាណដែរទៀន1ម៉ែត្រ68 1ម៉ែត្រ68 68ឥឡូវទឹមតែ4មិនមកយកថែម5ទៀតទៅលោកពុកឲ្យគ្រប់តែឲ្យស្មើតែខាត់លេងរួចទៅលេងរួចអាមិនចឹងមិនទៅលេងរួចលោកពុកវាសុខភាពរៀងសតទៅហើយអូសុខភាពនេះបើសិនណានៅមានកម្លាំងយកមែនចូលបងឲ្យចាស់ចាស់គាត់ចឹងគាត់អាឲ្យតបានកូនច្រើនគឺល្អហ្មងបាទអរគុណអរគុណលោកមេបាសិនអរគុណម្ចាស់អូនឯងមកនេះតិចសិនមកបងសុំសម្ភារអូនតិចចាម្ចាស់បងបងនៅវាឆ្ងល់យូរហើយរឿងតខាត់នឹងចាអាម៉េចបានជាឲ្យខាត់កម្ពស់ទៀតហេតុអីបានជាមានកូនដល់9នាក់លោកបុកខាត់ខ្ញុំនឹងគឺថាជំរាបឲ្យអាដាមលោកជំទាវចាគាត់ថារវល់អត់ឈប់លោកយ៉ាងម៉េចគាត់ទៅតារោងការទេតែប៉ុន្តែកូនក៏ញឹកដែរបាទបងខ្ញុំសួរហើយហើយខ្ញុំលួចសួរម៉ែណាបងបាទសួរម៉ែក៏ថាមិនទៅម៉ែមិនបានម៉ែនឹងពុកកូនច្រើនម៉េះនៅតារោងការសោះមិនបានម៉ែតិចតិចពោពោះមែនម៉ែថាមកពីពុកកូនឯងហ្នឹងទៅរោងការអាសាផ្លិចកូនច្រើនទៅរោងការអាសាផ្លិចអាសាផ្លិចហើយពីពាក់ព័ន្ធអីមួយមានកូនចាចាំមើលខ្ញុំរាយរ៉ាប់ប្រាប់ចាឥឡូវណែពុកខាត់ហ្នឹងក៏គាត់មករោងការឧទាហរណ៍ថានៅណែរោងនៅអរិយខ្សាត់នៅអរិយខ្សាត់ឆ្លងដមិនត្រូវឆ្លងដបាទការជំនន់មុនយើងត្រូវឆ្លងដឥឡូវមានស្ពានមានអីហើយណងាយបងឲ្យគាត់ណែឆ្លងដទៅដល់អរិយខ្សាត់គាត់ទៅដល់រៀបចំមកខេមម៉ារៀបចំមើលប្អូនណារៀបចំលេងហោមរោងហោមអីហ៎បាទបងឲ្យគាត់ណែរៀបចំលេងផ្លិចត្រផ្លិចឧបករណ៍ត្រយើងផ្លិចត្រចប់បដាយមេចង្វាក់ត្រមាន2បាទត្រអ៊ូត្រសៅផ្លិចត្រអ៊ូអូផ្លិចឧបករណ៍សំខាន់ពុកខ្ញុំវបកទៅយកត្រផ្លិចអ៊ូទាំងពីអរិយខ្សាត់ទៅប្រសិទ្ធហ្មងចាបកទៅយកត្របាទហើយម៉ែនៅផ្ទះម៉ែនៅផ្ទះហើយបកយកត្រយកត្រហើយទៅវិញហើយកោតត្រសិនមិនទៅវិញអត់មិនបន្តនៅកោតត្រផ្ទះវិញចាកម្មវិធីនៅអរិយខ្សាត់ចាហើយផ្លិចត្រមិនទៅយកត្រនៅផ្ទះចាអីមិនយកត្រហើយកូនត្រទៅស្អីនៅផ្ទះហ្នឹងកូនត្រឲ្យម៉ែស្ដាប់អូឲ្យសមសិនណាចាសមសិនហើយកណ្ដាតឯណាហ្នឹងឲ្យមិនទៅរោងវិញហើយកណ្ដាតឯណាអូកណ្ដាតហ្នឹងការកណ្ដាតហ្នឹងខាត់សរុំរោងព្រៃឈើព្រឹកមិញហ្នឹងព្រៃឈើព្រឹកមិញហ្នឹងបងឲ្យរោងក្រោយមកទៀតអាមិនទៀតនៅម្ដុំយើងកោះចារាមនេះអញ្ចឹងចាអូឆ្ងាយណាស់អូនណាទៅតាមផ្លេចទៀតឆ្លងដល់មកទៀតឆ្លងមកទៀតឆ្លងដល់មកអញ្ចឹងទៅបងឲ្យរៀបចំលេងហោមរោងឲ្យហ្នឹងណាហ្នឹងហើយផ្លេចឈប់ឈើផ្លេចទៀតបោះឆ្លងដទៅវិញម៉ែនៅផ្ទះម៉ែនៅផ្ទះ
បោះទៅយកឈប់ឈើងទៅឈើងឲ្យម៉ែទៀតទៅគោះឈើងសិនបានមកវិញបើនិយាយចឹងនិយាយជាសរុបមកមានន័យថាបងប្អូនទាំង9នាក់គឺការចេញមកពីការផ្លិចឧបករណ៍ផ្លិចអូខាត់ទួស្ដីហើយចុះអូនឧបករណ៍ឲ្យដែរញោមហើយបងហ្នឹងហើយញោមអាក្រាបបងត្រាប់ជើយើងគោះជាចង្វាក់ហ្នឹងចាហ្នឹងហើយអូទៀនហើយនេះចឹងបានថានិយាយលេងនិយាយសើចគឺតកោខាត់ហ្នឹងហើយពុកខ្ញុំហ្នឹងតខាត់ហ្នឹងមានកូន9នាក់ហ្នឹងគឺថាចេះសិល្បៈទាំងអស់ចេះទាំងអស់ហ្នឹងហើយគ្រប់ជំនាញណាចាបាទខាត់យ៉ៃផងខាត់សរំខាត់សរៃខាត់សរ៉េនខាត់សួស្ដីខាត់ស្រីវងខាត់សុខីមខាត់ណាចាប៉ានេះខាត់ណាចាគេបែកទៅខាងសាឡនចាអូយអូនណាចាម្ចាស់បងយកមិញអូនតណាម្ចាស់បងហើយនិយាយពីយប់មិញណែខ្ញុំម្ចាស់នឹងគេងមិនបានសោះម្ចាស់បងកើតអីចិត្តតែនៅមិនសុខដេកមិនលក់បក់មិនលហើយទេណាម្ចាស់បងមិនដឹងថាមានហេតុការអ្វីអូនអត់បានទៅប្រជុំជាមួយបងសកទេវរិទ្ធដែរជាស្ដេចទេវតាក៏ហៅអស់ទេវតាទាំងអស់ទៅជុំគ្នាអញ្ចឹងអូទេវតាមកពីខាងចតុរាមាមហារិជ្ជការគឺថាតើវតាំងជុំគ្នាអស់ហើយមកជំនុំពិភាក្សាគ្នាដោយសារតែការរំជើបរំជួលពីសកទេវរិទ្ធស្ដេចទេវតាដោយសារលោកមេបានលោកគូប្រជាលោកបានអុជធូបធ្វើការសម្បងសំរងសូមនៅបរិខាទឹកកន្ត្រៃមាសក្រប្រាក់ដើម្បីមកចម្រើនកេសាកេសីជូនគូស្វាមីភរិយាថ្មីរបស់កូនលោកមេបានទៅឋានកដាលអូយដល់ចឹងទេភារកិច្ចនេះគឺធ្លាក់មកលើប្រឡងតុងទេវតាបងដែរជាអ្នកបំរើជើងការឲ្យប្អិនចាអញ្ចឹងបងចង់ប្របួលអូនទៅឲ្យបានជាគ្នាតំណេទេអូនតំណេតាបងបាទប៉ុន្តែអត់មានសុហ៊ុយសដាអីទេណាអូនណាអូយអត់ក៏ទៅដែរបងបានណាមកដល់ហើយបានយ៉ាងណាយើងទៅជាគ្នាឥឡូវយើងបើកទឹកកញ្ចក់ថាមើលសិនទៅអូនណាចាម្ចាស់បងបាទសហសេនេតោទេវេនមន្តោទៅពាក់ចសុងវិសោជាយីយើងខ្ញុំទឹកពីអ្នកសូមបើកទឹកកញ្ចក់ថាពេលណាសូមឲ្យបានឃើញកូនប្រុសគ្រប់លក្ខកូនស្រីគ្រប់លក្ខដោយសេចក្តីពងប្រាថ្នាដោយតទៅចាំបងអើយអ្នកណាគេអីក៏ល្អល្អម្លេះម្ចាស់បងអូនអើយពលឺចាំងព្រិចព្រិចហាក់បីដូចជាខ្សែកគ្រឿងអលង្ការព្រិចព្រិចមកកាន់ភ្នែករបស់យើងឲ្យរីឯវងភ័ក្រស្រស់ស្អាតណាស់អូនដូចកូនព្រះអង្គអ្នកណាគេទៅម្ចាស់បងអីក៏ល្អល្អម្លេះបងសុទ្ធសឹងតែជាកូនទេវតាកាលពីចិត្តមុនហើយថ្ងៃនេះគឺថាមករៀបអាពាហ៍ពិពាហ៍ជាគូកប់ជាប់និស្ស័យត្រូវជាកូនលោកមកភពផល្លាមហាសម្បត្តិណាស់អូនណាចាមែនទេទៅបងប្អូនជាមួយនឹងទេវតាខ្ញុំអូបាទបងប្អូនជាមួយនឹងម្ចាស់បងអូនអត់ស្គាល់ទេអញ្ចឹងបងប្អូនគ្នាតើចាបងស្គាល់ឈ្មោះច្បាស់ណាអូបើសិនឯងបងប្អូនម្ចាស់បងស្គាល់ឈ្មោះគាត់ទេបងស្គាល់ចាឥឡូវចាំមើលខ្ញុំទៅសួរគាត់ឲ្យបាទកូនប្រុសនេះគឺឈ្មោះថាបដិទ្ធកៅមេងរាវអូបាទកៅមេងរាបាទអូនឯងរាវអូនរាវគ្រប់គ្រប់ជំរាបសួរលោកប្រុសបាទប្រុសឈ្មោះថាកៅមេងរាមែនលោកបាទអូឃើញត្រីអូនមែនម្ចាស់បងចាកូនស្រីក៏បងស្គាល់ដែរព្រោះសិតតែកូនទេវតាមកពីឋានលើណាអូនណាអញ្ចឹងអូនអ្វីទៅម្ចាស់បងកញ្ញាសឹមស្រីនេះសឹមស្រីនេះបាទអូនសាក់សួរមកអូនសួរទៅលោកស្រីបន្តិចសិនអូយអូនសាក់សួរទៅជំរាបសួរលោកស្រីលោកស្រីឈ្មោះថាសឹមស្រីនេះមែនចាអូណម្ចាស់បងមកតាំងពីល្ងាចអត់ដឹងចាញ់បងឯងអត់ដឹងមែនម្ចាស់បងមិនក៏ស្គាល់គាត់ម្ចាស់បងអូនធ្វើភ្លើអសនៅក្រៅប៉ុណ្ណាណីមិនក៏អូនមិនអានមើលអសអីមើលអសនៅប៉ុណ្ណាណីស្មាបោកចាក់ខោតបនិយាយចាំបាច់ទឹបអីទេបើនៅច្បាស់ហ្នឹងបាច់យ៉ាប់អូនហើយឃើញស្អាតស័កសមគ្នាជាគូពីបបេងចឹងអត់ទ្រាំមិនសរសើរមិនបានទេអូនចាម្ចាស់បងសរសើរបន្តិចទៅអូនណាចាជាផ្កាកំពុងក្រឡា
ែពីបបពេសាក់សំគ្នាល្អណាស់ម្ចាស់បងទេវតាលោកចាតួអឯងដ៏អង្ចាបានអើយពោជ័យអើយមានសុខនៅសេរីមានចូលមានជ័យខាងប្រុសក៏ស្រស់ស្អាតរីឯនាងកញ្ញាក៏ស្រស់សោភីចាម្ចាស់បងគេហៅថាទាំងគូគូឲ្យដោយកូនប្រវត្តិមួយចុះផឹកទឹកមួយចឹកផ្កាស្មៅទាំងគូគូឲ្យដោយកូនតាវៅមួយសមួយខ្មៅល្អហើយសំផងណាអូនណាចាម្ចាស់បងចូលទៅចិត្តតិចតើអូននេះចូលទៅចិត្តគាត់បន្តិចណាម្ចាស់បងណាចាជម្រាបសួរលោកប្រុសអូម្ចាស់អូនហើយមើលពីចម្ងាយស្អាតមកបែបណាដល់ចូលមកចិត្តអូនហើយនិយាយពីសាច់ឲ្យដូចពងមាន់បកឲ្យសាច់ឲ្យលោងឡើងក្ហមចាបាទអូយយកដៃសង្ស័យរំភើបមកទៅរំភើបបងអាយក៏សួរគាត់សិនជម្រាបសួរលោកប្រុសបាទលោកប្រុសថ្ងៃនេះមានអារម្មណ៍យ៉ាងណាដែរទៀនមានអារម្មណ៍ស្បាក់ចិត្តសប្បាយចិត្តអូចាសប្បាយរឿងអីទៀតបងឯកាអូទៅហើយចែកទៅសบายអញ្ចឹងណាបងចាអូនត្រូវហើយបាទអូនសាក់សួរខាងកូនកូនស្រីម្ដងមើលចាជម្រាបសួរលោកស្រីសុខសบายជានាទេទៀនចាសบายណោះថ្ងៃនេះមានអារម្មណ៍រំភើបឬមួយយ៉ាងម៉េចណាទៀនរំភើបអូរំភើបណោះចារំភើបរឿងអីដែរទៀនថ្ងៃពិសេសអូថ្ងៃពិសេសថ្ងៃរៀបអពាហ៍ពិពាហ៍ចាស់ទុំផ្សំគុំជាគូស្វាមីភរិយាគឺគាត់សប្បាយចិត្តហើយត្រឹមត្រូវណាស់ម្ចាស់អូនហើយណែសុំសួរលោកស្រីដែលត្រង់ថានៅខាងឆ្វេងដៃហ្នឹងត្រូវជាអ្វីនឹងលោកស្រីដែរទៀនស្វាមីអូមិនអូនអូយបងហើយស្ដាប់អត់សូវបានមិញខ្ញុំសួរថានៅខាងឆ្វេងដៃហ្នឹងត្រូវជាអ្វីនឹងលោកស្រីដែរបាទគាត់ថាត្រូវតែជាប្រធានផ្សារប្រែកពោថ្មីហ៎ស្វាប្រៃពោថ្មីអីបងហើយនេះបងកំពុងធ្វើតូបតូបមួយជាង 100,000 ដុល្លារអូតូបសោះរាប់រយតូបតង្រាំ100តូបរាប់លានអូជំរាបសួរយកទុនណាមហាសេដ្ឋីអញ្ចឹងបាទជំរាបសួរលោកមហាសេដ្ឋីយីគាត់ថាលោកមហាសេដ្ឋីលើកដៃជំរាបសួរយើងវិញភ្លាមណាអញ្ចឹងបានថាអូប៉ិនប្រកបណាអូនឥឡូវបងសួរវិញអូនណាចាម្ចាស់បងបាទលោកប្រុសសូមសួរលោកប្រុសបន្តិចទៀតណានៅខាងស្ដាំដៃលោកប្រុសនោះត្រូវជាយ៉ាងម៉េចជាមួយលោកប្រុសទៀនជាភរិយាអូនលឺហ៎ថាម៉េចបងអូយអូនហើយនិយាយឲ្យច្បាស់ហ្មងឲ្យប្រកាសជឿជាក់ចាបងសួរថាត្រូវយ៉ាងម៉េចក៏ថាត្រូវជាប្រធានធនាគារនៅផ្សារព្រៃពោថ្មីអូត្រូវជាប្រធានធនាគារនៅផ្សារព្រៃពោប្រពន្ធខាងប្រធានធនាគារដូចឯស្វាមីគឺជាប្រធានផ្សារថ្មីចាអូអ្នកវិនិយោគទុនបងហើយមកគូកដានេះគឺថាល្អណាស់សាសំគ្នាគូពីអូនមើលដៃហ៎ដៃគេហៅថាដៃហើមស្រូវអូនចាបាទពីអ្នកប្តីប្រពន្ធនេះចាប់ដៃគូជាគូកប់ចាប់វិស័យនិយាយពីរោស៊ីគឹកគែដោយម៉ាស៊ីនកិនស្រូវចឹងមានប្រាក់ហូរចូលដូចទឹកបាក់ទំនប់ចឹងអូនប៉ិតប្រកាសមែនណាម្ចាស់បងណាឥឡូវអញ្ចេះទៅយើងមានតែជូនពងជូនពងតិចតើអូនណាបាទលើកដៃសាពះឡើងហើយសូមផ្គុំដៃចូលគ្នាមកណាអូនសូមជូនពងចៃមកបងប្រុសព្រមជូនអូនណាចាអញ្ចឹងសូមយើងខ្ញុំក៏សូមគោរពជូនពងជូនចៃដល់គូស្វាមីភរិយាថ្មីសូមឲ្យអ្នកទាំងពីរឆ្លាញ់គ្នារហូតបងដៃគ្នាចាចបងដៃគ្នាឆ្លាញ់គ្នារហូតចាស់ព្រឹកចាស់ព្រេងរត់ទៅព្រេងបានជួបសក្តីសុខបានប្រុសសូមឲ្យបានឡើងទៅជាអុកញ៉ាបងកញ្ញាសូមឲ្យបានឡើងទៅជាជំទាវណាទៀតបាទសាធុយោទៅណាចាសូមលោកគ្រូភ្លេងចាសូមករេយន់សាបន្តិចមកជូនពរចាអីអើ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 
កដៃបួងសួងដល់អង្គទេវតាអណាលោកាយេទាំងឆកម្មាទឹទាំង8ប្រសិទ្ធទីពោជ័យអេអងដល់កូនហើយប្រងស្រីសូមឲ្យបានតែក្តីសុខណាសូមឲ្យអ្នកទាំងពីរចាប់ដៃគ្នាទទួលទានមានបានសុខដុមរមនាទូរៀងអើចាសាធុយោទេណាចាសូមមានជោគមានជ័យចាប់កោបកានេះរហូតតរៀងទៅម្ចាស់អូនចាម្ចាស់បងជួយសូមមកគូកដាល3អ្នកនេះមកជួយម្ចាស់បងឯងមកគូកដាលគេមានសំណាងយើងជូនពរផងយើងច្រៀងផងត្រូវណាស់ម្ចាស់អូនហាក់បីដូចញាក់ខាងខាងនេះដូចមើលទៅដូចជាសណោះសណោបងសណោះដូចមានអារម្មណ៍ថាគេជូនពរហិង្កលដល់យើងអញ្ចឹងអូចូលមកឲ្យចិត្តណោឃើញចាប់ផ្ដើមចង់សុភីបន្តិចបន្តួចធញោខាងភ្លើងមកចូលចិត្តមកអូនជំរាបសួរទៀនចាលោកប្រុសឈ្មោះអីដែរទៀនឈ្មោះហៀនហាក់ហេងហាក់ហេងហាក់ហេងមានអាយុប្រហែលឆ្នាំនេះ22ឆ្នាំ22ឆ្នាំចាបាទបន្តទៀតចាលោកប្រុសកដាឈ្មោះអីដែរលោកម្ចាស់ឈ្មោះរាជអូយស័ក្តិស្អាតដែរឈ្មោះរាជទៀតបាទអាយុប្រហែលនេះប្រុសរាជចាអាយុប្រហែលនេះទៀត17 17ឆ្នាំចាជម្រាបសួរលោកប្រុសទី3ឈ្មោះអីដែរលោកម្ចាស់ឈ្មោះឈីចាឈ្មោះឈីឈីឈ្មោះឈីឈីក៏ឈ្មោះឈីជប៉ុនទេណាមែនខ្មែរអីសង្ស័យថាមែនខ្មែរជប៉ុនទេក៏ឈ្មោះឈីអឺបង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 ជួយនិយាយស្វាគមន៍គាត់តិចបងជាភាសាជប៉ុនចាគេថាម៉េចទៅចាអាជីនោមកតអីបច្ចេកអាហ្នឹងបច្ចេកតអាហ្នឹងបច្ចេកហ្នឹងអីគេទៅហ្នឹងអឺហៃអឺហៃជប៉ុនគេលេចជប៉ុនហៃជប៉ុនមកតជប៉ុនមកតសិកូមកសកហៃអូស្ដាប់បានទេអូនឥឡូវនេះអូនហើយឃើញថាសតតែសង្ហាទាំងអស់ប៉ុន្តែឃើញប្លោះកដាលនឹងសភាពជាងគេឥឡូវសុំឲ្យគាត់ឡើងបន្តិចមកចាសុំសុំប្រុសឡើងបន្តិចមកណាចាបាទអូយគាត់ទៀបឲ្យកប៉ុកបុកងើបមកវែងស្ទល់ខ្ញុំរើខុសមិញខ្ញុំគាត់ថាទៀបជាងខ្ញុំតាចាមកមុខតិចមកលោកប្រុសតែឲ្យលោកប្រុសគាត់ក្លាហានឲ្យគាត់ជូនយើងទៅទេម្ចាស់អូនមិញដូចឃើញទៀបមែនតើឥឡូវសុំសួរតិចមើលចាមិញមានអាយុប្រហែល17 17កពុះប្រហែលហើយអូន1.78 1.78 17 1.78 17 1.78ឧទាហរណ៍ចុះអាយុ100ឆ្នាំប្រហែលម៉ែតទៅអូនហេអាណាទៅសម្គាល់តាមអាយុ100ប្រហែលម៉ែតតិចទៀតហ្នឹងគេលូនតិចទៀតគេខាងអ្នកកេឡាអើយនៅលូនទៀតអូនពូនេះហើយចាបាទណាលោកប្រុសសុំរំខានលោកប្រុសបន្តិចលោកប្រុសទំនេរដែរទៅទៀនទំនេរទំនេរណាចាឲ្យអង្គុយនៅហ្នឹងមានមុខងារជាអីដែរលោកប្រុសអ្នកកំដរអ្នកកំដរអ្នកកំដរលោកប្រុសធំណាលោកស្គាល់ផ្ទះលោកភុកបាឡាមហាសម្បត្តិទេបងអត់ហ៎អត់អូយហើយហាមកកំដរស្គាល់ទាំងឆ្លើយចុះលោកប្រុសមកតាមផ្លូវណាទៀតមកពីណាវិញមកពីផ្ទះអឺផ្ទះលោកប្រុសនៅដល់ណាទៀតបាទនៅផ្សារប្រែកពោនៅផ្សារប្រែកពោនេះអូនៅផ្សារប្រែកពោហ្នឹងតើស្គាល់ផ្ទះលោកមេបាណាមិញខ្ញុំគិតថាមកពីម្ដុំប៉ៃលិននេះណាណីហើយនៅនេះអត់ស្គាល់អត់ស្គាល់មែនស្គាល់ឯងកាភ័យជួយកាភ័យស្គាល់ឯងអូនស្គាល់ជាផ្ទះញោមអូ
អីប្រេងចេះប្រេងគេប្រេងខ្ញុំទៀតអូចាស់បងនេះចេះប្រេងទៀតហើយសប្ថ្ងៃនៅសិក្សាឬក៏នៅរៀនទៀតហេនៅសិក្សានៅរៀនមិនណាសិក្សានៅរៀនមិនគេតេសចំណេះដឹងអូសិក្សាផងរៀនផងអូសិក្សាផងម៉ោងណាដែលយើងចាប់ផ្ដើមសិក្សាហើយម៉ោងណាយើងចូលរៀនអូឆ្លើយឡើងចាញ់ហ៎អាមិនហើយអូណាលោកប្រុសហារូបថាលោកប្រុសបិណ្ឌអញ្ចឹងទៅពាក់អាវកត់កត្រង់យិបដាក់ខ្សែក្រវ៉ាត់ស័កសមជាបរោះខ្មែរបរោះខ្មែរបងឯងមើលទៅតម្រងមុខគាត់ទៅណាបងមនុស្សចិត្តបានចិត្តតលាយបាទសពស្ដែកបាយគេស័កសមជាបរោះខ្មែរសង្ស័យគេបណ្ឌិតចាគេអ្នកជំនាញខាងសិល្បៈដូចយើងដែរប៉ុន្តែគេលាក់ចាអូអ្នកមុខចេះចេះនិយាយពាក្យអាយ៉ៃជំនាញណាស់អូនហើយអូអញ្ចឹងអូនឯងមើលតែស្គៀមដឹងហើយចាបាទឥឡូវទៅទៅមើលលោកគ្រូភ្លេងសុំអាយ៉ៃមកបត់មើលឲ្យបណ្ឌិតប្រាញ្ញាគេរាំមួយមើលមើលថាតើសាងមករាំមិនរាំរាំចាអើចាំមកចាំមកបងតាមខាត់ទីស្ដីសៃអូបែរនេះរាវហើយណាអីគេរាំស្អាតទៅបងអូឥឡូវចូលបន្តិចមកចូលបន្តិចមកអើហូចល្អអើយសែនល្អសាច់បងមកសោះហើយត្រជាក់ពេលបានជួបមកគេចិត្តចំពាក់តើបងមានប្រពន្ធហើយឬនៅអូតែយ៉ាងតនៅទេអើយនៅទេមិនតន់មានទេខាន់សួស្ដីថាយកតែចឹងបាទអីល្អបងគេចេះឆ្លើយកម្មពុតគេលាក់កំនួចមែនមែនតាអូនចេះអាយ៉ៃឥឡូវបាយរំវងមួយខ្ញុំមកបាត់ទៀតចាសុំព្រៃរំវងតិចមកតាចាប្រអស់ចាំចាំឲ្យជូនទៅអេអូប្រាំងពីហើយប្រសិនលុបដៃមេឃីបងចេះរំស្អាតទៅណាបងអត់ទេអូនប៉ុន្តែថាណាខ្មែរយើងយើងរំមានជីវចាស់ណាបងណាខ្មែរយើងខ្មែរពីដើមទេអូនអូនចង្វាក់នេះគេរំពីដើមទេរំពីដើម2023 2024យើងនេះឥឡូវចង្វាក់គេដូនតិចគេដូនមិនបងអាប់ដេតតាមយុវវ័យសម័យថ្មីចាអូនចេះរំចង្វាក់រំវងយើងថ្មីនឹងដែររំវងថ្មីរំមិនបងជួយបងឥឡូវបងបរៀនអូនឯងរំតាមបងណាចាចាអូនឯងតម្លាក់ដៃត្រង់ចាតម្លាក់ដៃត្រង់អីអីគេបងដៃចុះតិចមកហើយយើងយកខ្លួនអឺដៃមួយក្តាប់អើយបាត់ស្អីបងហ៎បាត់ស្អីអានឹងណារំវងសម័យថ្មីរំវងសម័យថ្មីណាខោចង្វាក់គេអស់ហើយម្ចាស់បងហេមកឃើញពូខ្ញុំនៅចិត្តផ្ទះថ្ងៃមុនគាត់ស្វឹងស្រាក៏រំអញ្ចឹងខ្ញុំសង្ស័យតាប្រឡងតង់ទេវតាហ្នឹងអូតិចតុកច្រើនពេកយីនេះអត់ឃើញអាចង្វាក់ហ្នឹងអត់អីទេណោះបងឯងជឿនោះចេះទាំងអស់ហ្នឹងអូសិតចេះហ្នឹងមិនគាត់លើកដៃដាក់ចជើងយ៉ាងហ្នឹងក៏បានដោវត្តហ្នឹងអូនណាជំនាន់មុនណាខាងណាចាប់ផ្ដើមលើស្គររំវងក៏ចាប់ផ្ដើមពិតស្រីស្រីគេមិនជីបអូគេចាប់ផ្ដើមតែចេះហើយឥឡូវនេះអត់ទេអូនចាអូស្គរសុំចេញតិចបើស្គររំវងរំវងតិចមកបាទចាអញ្ចឹងហ្មងអូនបងអត់យល់ដែរដល់ពេលចង្វាក់ខ្លាយទៅអញ្ចឹងអាហ្នឹងក្មៃៗគេចិត្តឲ្យយកមកលេងសើចតែប៉ុណ្ណាចង្វាក់ខ្មែរយើងនៅតែណែអនុវត្តយើងរួមអញ្ចឹងណាបងឥឡូវនេះឃើញថាខាងកូនកំឡោះនេះមកដល់ហើយណាអូនណាចាឥឡូវនេះគឺរំទុំអូនរំទុំពីអោបដៃរហូតចាឥឡូវនេះបងអូនចេះសុភ័ក្របស់ខ្មែរយើងឯអូនសុភ័ក្របែបខ្មែរយើងឯអូនយើងជាកូនខ្មែរយើងចេះសុភ័ក្របអត់អូឥឡូវអូនលើកដៃសុភ័ក្របមើលគ្រប់ជម្រាបសួរបាទអូល្អណាស់អូនហើយអូ
ចាជំរាបសួរខាងសួស្ដីទៀតណោះចាឥឡូវមិនតិចតោះណាជំរាបសួរអាយដាមបាទលោកជំទាវជំរាបសួរល្អណាស់ជំរាបសួរលោកបៃបាធំទាំង4ចាល្អណាស់អូនណាជំរាបសួរលោកយាយលោកតាអ៊ំពូមីងបងប្អូនប្រុសស្រីល្អណាស់អូនជំរាបសួរអូនណាបងបងខាងកាមេរ៉ាថតចាជំរាបសួរអូនយើងសុភាពជាងនឹងតិចទៀតអូនចុះបន្តិចជំរាបសួរអំពូលភ្លើងជំរាបសួរអំពូលភ្លើងអើយល្អណាស់ទៅឲ្យគ្នាជំរាបសួរអំពូលភ្លើងអូនណាប្រើអីក៏បានដែរឥឡូវនេះបានខាងកូនកន្លោះនៅខាងកូនស្រីណាបងទៅអញ្ជើញតិចអូនណាទៅអញ្ជើញមកបងឲ្យគាត់ជូនយើងទៅផ្ទះលោកពូអូនឯងមួយថ្ងៃភ្លេចមើលអូបាទសិតតែអ្នកដែលសិតតែតួអូនល្បីអូនសត្វតូកូនល្បីទាំងអស់ចាមកចាបងមកគាត់អញ្ជើញគាត់មកហ្មងតើបងបាទអញ្ជើញមកទៅអញ្ជើញចាអូនមកមកគ្រប់អញ្ជើញឡើងមកតើណាអូនតើណាអូនតើណាតើណាអត់ដឹងទេមកនេះសិនអូនបងសុំគ្រប់អញ្ជើញទៅវិញអូនឡំបាទគាត់មានសួរអូយល្អណាស់អីទៅបាទក្មេងណាបងឥឡូវនេះអ្នកទាំងពីរបានមកដល់ហើយណាអូនណាបាទតាំងរបស់អ្នកទាំងពីរចាតោះមកចាបងឥឡូវបួងសួងយកកន្ត្រៃមាសប្រាក់តែម្ដងណាបងណាយើងខ្ញុំសូមបួងសួងដល់សកទេវរាជស្ដេចទេវតាសូមបួងសួងកន្ត្រៃមាសប្រាក់ទៅកាលណាសូមឲ្យបានដូចសក្តីប្រាថ្នាហេកូនស្រីទទួលណាកូនណាលាក់ពីលើមេឃមកហើយលឹបបាទចាអីណាផ្ទាល់ទឹកអូនៅជ្រៅណាស់ម្ចាស់អូនដល់ក្បាលណាឥឡូវសូមកដាលនេះមកណាមកទៀបមកអូបាទបាទខាងប្រុសកាន់ណានេះមកណាអូខេបាទអរគុណច្រើនឥឡូវជូនបងតើបន្តិចតោះណាចាម្ចាស់បងឥឡូវសុំលោកគ្រូភ្លេងមកជុំទៅបានហើយចាតោះជីម្ចាស់បងបាត់អ្នកជូនណាហើយអើយអើយចាបុកអត់ដាដីអត់ចាប់បុកអើយអាដាដៃដល់នៅទៀតដល់នៅខ្ញុំនាំឡាយកំត្រៃអើយជូតលោកមេបាចាំងៀនបន្តិចអីបន្តិចទៅឆ្ងាយអូនឯងខ្ញុំនាំកំត្រៃអើយជូតលោកអមេបាកំត្រៃអូម្ចាស់បងឯណាគេឈប់ហើយឈប់ឯណាដល់នៅអូនដល់នៅជំរាបសួរលោកប្រុសដល់នៅទៀតដល់នៅចាប់ហើយចាចាប់ចាប់តាណាតាណាចាប់លោកគ្រូអាចារ្យតាន់កាត់សក់ផងចាប់ហើយផងចាប់កម្មវិធីនៅឆ្វេងឆ្ងាយទៀតអូចាប់ការដើរត្រឹមហ្នឹងអូនណាបាទអរគុណច្រើនឥឡូវនេះអរគុណអូនណាស់មានបាទទឹកចិត្តល្អប្រសើររូបក៏ស្រស់សង្ហាស្រស់សុភាទៀតជូនពរឲ្យមានសេរីសុខស្ដីបាទរៀនឲ្យកាន់តែប្រកាយប្រឡងជាប់ទាំងអស់គ្នាចាម្ចាស់បងអូនយើងមកដល់ណាហើយនឹងអូនម្ចាស់បងហើយយើងមកដល់ភូមិគ្រឹះលោកមេបាតែម្ដងប៉ុន្តែមិនដឹងថាលោកមេបាធំនៅទីណាទេទោះតែយើងប្រកបប្រកាសរត់ប្រកបប្រកាសតិចតអូនណាស្រុកសំបកន្ត្រៃអើយកន្ត្រៃកន្ត្រៃមាសក្រាស់ស្មឹកពិបត្តកៅកៃមកពីឋានសកទេវរាជស្ដេចទេវតាមានអស់លោកមេបាណាត្រូវការទេទីអស់គ្រប់ប្រតិបត្តិគ្រប់ប្រជាជំរាបសួរលោកគ្រូអរគុណហើយខ្ញុំបាទក្រំតែជាការទទួលបំរឹងពីមេដាបេដាបួងសួងត្រូវការវត្ថុមានសិរីនេះឥឡូវក៏ឃើញថាលោកបាននាំមកដោយក្តីប្រាថ្នាហើយអញ្ចឹងជើញលោកទាំងពីរជូនដល់មេត្តាធម៌សាធុអរគុណលោកគ្រូប្រជាអរគុណលោកប្រជាឲ្យយើងចូលឲ្យទៅចិត្តគិតបង្កើជាមួយលោកមេ